អានេះបើសិនជាមានទឹកណាបងប្អូនយើងថាគាត់ធ្វើស្រែបានសងខាងហ្នឹងមែនទេបងប្អូនតែអត់ទឹកជាស្ដាយបើសិនជាមានទឹកក៏ធ្វើស្រែបានទាំងអស់គ្នាក៏មិនដឹងយូរលក់ឯណាទេអានោះខ្ញុំនិយាយថងបណ្ដោយភាសាទីសាយើងវាទូចអីទៀតយើងវាអត់មានកន្លែងលក់អង្គរជាងរដ្ឋាភិបាលមិនដឹងយូរមិនដឹងដោះស្រែមួយគាត់មិនធ្វើតែ2ដងហ្នឹងបោបើធ្វើដល់លើកទី3ហ្នឹងវល់ខួបហ្នឹងត្រួសស្រូវលក់អត់ចេញឥឡូវហ្នឹងឯងស្រូវស្រលប្រផេះឥឡូវឯងអញ្ចឹងអាហ្នឹងក៏ជាហេតុមួយដែរបងប្អូនបងប្អូនហើយយើងមិនបន្តលើរដ្ឋាភិបាលទេខ្ញុំគេថាយើងកំពុងតែដើរមកតណៈទៅមកតណៈពោលហេតុអីបងប្អូនព្រោះប្រទេសយើងទៅដើរក្រោយគេយើងទៅងើបពីសង្គ្រាមទីផ្សារត្រូវបានវៀតណាមថៃឬក៏ប្រទេសកសកម្មធំធំផ្សេងទៀតហ្នឹងគេយល់អស់ហើយគេទៅដើរមកហើយអញ្ចឹងយើងមកក្រោយគេត្រូវជ្រៀតជាមួយគេវាមិនខុសពីអាជីវកម្មដែលយើងបើកក្រោយគេបងប្អូនយើងទៅធ្វើទីផ្សារក្រោយគេអញ្ចឹងយើងត្រូវវល់ផងលូនផងដើម្បីឲ្យគេទិញស្រូវរបស់យើងអញ្ចឹងកុំបន្ទោសរដ្ឋាភិបាលគឺគាត់ពិបាកណាស់គាត់ទ្រាំតារោអ្នកទិញបានរោទីផ្សារយើងបានមួយមួយហ្នឹងគឺគាត់អោជាងយើងទៅទៀតបាទពុកម៉ែបងប្អូននេះគឺថ្ងៃលិចនៅអាងភះបងប្អូនណាខ្ញុំកំពុងតែនៅក្នុងកណ្ដាលអាងតែម្ដងនេះកណ្ដាលអាងមិនកណ្ដាលអាងទេបងប្អូនគឺនៅជាប់នឹងខ្នងអាងភះទេនេះខ្នងអាងភះគឺស្រស់ស្អាតដែរអាងភះគ្មានទឹកទេខែនេះបងប្អូនខ្ញុំស្មានតែអាងភះមានទឹកច្រើនដូចអាងកពីពួយអីដែរតើតាមការពិតគឺមកគឺមានតែទឹកធ្លាក់ធ្លាក់គេទេសបោជាងគេហ្នឹងគឺនៅនេះគឺសបោដើមឈូកបងប្អូនសបោដើមឈូកដើមឈូកដុះចេញពីដីកាហែងតែម្ដងបងប្អូនអត់មានផុកឬក៏ទឹកទេហើយខ្ញុំឃើញថាណាឧបករណ៍នេសាទពុកម៉ែបងប្អូនយើងគាត់ចោលពេលរីងទឹកទៅគេហៅថាសោសាក់ស្វាឧបករណ៍នេសាទហ្នឹងនេះមួយទៀតអានេះហៅអីបងប្អូនអង្គតែហៅជាអីវិញធំធំហ្នឹងគាត់តែមកជួនេះចិត្តធឹកនេះប៉ាន់ប៉ាន់ណានៃច្រើនណាហើយមានខ្យល់តិចបងប្អូនមិនដឹងថាវីដេអូខ្ញុំនិយាយទៅលឺឬក៏យ៉ាងម៉េចអត់ដឹងទេច្រើនណាឧបករណ៍នេសាទនេះមកកណោទៀតនេះម្ដងនេះទៀតវាស្អត់ទឹកតាមមកធ្លាប់ទេបាទបងប្អូនបងប្អូននេះខ្ញុំកំពុងតែជីលើផ្លូវខ្នងអាងភះណាបងប្អូនបងប្អូនឃើញថានៅអាងភះនេះដូចតែមុននេះគឺគ្មានទឹកទេបងប្អូនខែនេះគឺនៅតែពោះបលាយជាប់ខ្នល់ឡើងឯងគ្មានទឹកគ្មានអីទេហើយស្មោះនេះគឺវាចិត្តយប់ហើយដោយសារតែអស់ព្រះអាទិត្យរៀងយូរហើយបានខ្ញុំជីថតលើខ្នងនេះបងប្អូនណាឃើញថាទឹកនៅតែតិចឯងទឹកនេះសម្រាប់ពុកម៉ែបងប្អូនខ្ញុំគាត់ប្រើប្រាស់ទូទៅបងប្អូនណាហើយនឹងឆ្វេងដៃគឺសិតតែផ្ទះបងប្អូនគឺផ្ទះច្រើនគ្រួសារដែរឯកឡៃនេះខែភាសាគឺសបោបងប្អូនយើងគាត់មកលេងកំសាន្តហ្នឹងណាដោយសារតែវា fresh វាបើមានទឹកទៅទេសភាពបៃតងហើយគាត់អាចជិះស្មាច់ជិះអីចឹងមើលទេសភាពនៅក្នុងព្រៃឡង់ព្រៃឡង់នឹងមានព្រៃឡង់អត់បងប្អូនជាថាទៅព្រៃលិចទឹកមានទៅព្រៃឡង់គេមិនដឹងថាគេស្ដៅទៅលើអីទេព្រៃឡង់តែព្រៃលិចទឹកនឹងគឺមានហើយជាស្ដាយបងប្អូនខ្ញុំនឹកស្មានថាអាងភះនេះវាមានទឹកទៅខ្ញុំខំមកខែនេះទៅពេលដល់មានទឹកស្តុបផងណាគឺវាមានតែខែភាសាទេបងប្អូននៅនេះហើយទឹកជាស្ដាយគឺមានតែតាមច្អូបលាយរອບខ្នល់នេះឯងអត់មានទឹកទេហើយផ្ទះជីវរដ្ឋនោះគឺច្រើនគួសមបងប្អូននៅឆ្វេងដៃនេះគឺច្រើនគួសមជិះបងប្អូនមកវាមានមិនខ្វះទេកន្លែងហូបកន្លែងអីមានតូបចាប់ហួយមានកន្លែងយើងហូបចុកអីជប់ជុំគ្រួសារអីមាននៅខាងក្រៅខ្ញុំហ្នឹងខ្ញុំជិះមកហួរបាត់ហើយបានថតអញ្ចឹងណាជាមកមកសុំមកខែភាសាមកខែប្រាំងនេះគឺអំបិលហើយគឺអត់មានអីទេ
គឺស្ងាត់ដែរហ្នឹងស្ងាត់ខ្ញុំមានតែបងប្អូនយើងក៏រស់នៅតាមតំបន់ហ្នឹងឯងហើយខ្ញុំពុំអាចឆ្ងល់ថាគាត់រស់ស៊ីអីខែនេះពុកម៉ែបងប្អូនបើទឹកក៏គ្មានហើយយឺមអត់ទឹកអត់អីធ្វើទាំងអស់បើគាត់មានទឹកគឺគាត់អាចនេសាទហើយនឹងអាចធ្វើកសិកម្មចុះបើអត់ទឹកគេគាត់ធ្វើស្អីអាហ្នឹងខ្ញុំកំពុងតែឆ្ងល់ខ្ញុំពុំដាក់សំណួរថាតើខែនេះគាត់រស់ស៊ីអីព្រោះតំណាំអត់មានទេបងប្អូនតំណាំបងប្អូនឃើញគេស្ដែងឃើញថាគឺល្ងាច0សងហើយតំណាំរបស់គាត់គឺវាអត់ទឹកស្រោចមានទឹកណាបងប្អូនបើទឹកនៅតែទំពោះប្លាយរាប់ខ្នល់ទុំប្រើទឹកងូចទឹកដាំស្លោគាត់មានទឹកណាដាំតំណាំធ្វើស្រូវធ្វើបងអស់បងប្អូនមើលបងប្អូនមើលទឹកដងមិនចេះថាសោះប៉ុណ្ណឹងបងប្អូនទំពោះប្លាយនេះបើសិនរិញរៀងតាមួយខែទេបងប្អូនស្បៃមកខែទៀតស្បៃអូកន្លែងនេះមានផ្ទះមួយបងប្អូននៅក្រៅមកមានអូមានភូមិទៀតនេះរិញតាកន្លះខែទីខ្ញុំឲ្យស្បៃនិយាយមែនបងប្អូនមើលតែនឹងដងហ្នឹងតែដងលក្ខណៈគេធ្វើរាក់មានទឹកណាអស់ហើយហ្នឹងអញ្ចឹងហើយបងកូនមិនអាចដាំស្រូវបានដូចបានទេទឹកនេះសម្រាប់សត្វផឹកមនុស្សងួចឬក៏យកទៅដាំស្លោឲ្យបានហើយទឹកចេះដាំស្លោមិនទៀតបងប្អូនរឿងល្អល្អតែមិនអីទេសម្រាប់ពួកគាត់រស់នៅតាមតំបន់នេះគាត់សាមនឹងស្ថានភាពបែបហ្នឹងហើយគឺដូចជាយើងរស់នៅទីក្រុងឬក៏ពុកម៉ែបងប្អូនរស់នៅក្រៅស្រុកក្រៅអីដែលប្រើប្រាស់ទឹកស្អាតអីត្រឹមត្រូវទេក្នុងនោះសិតតែប្រៃហ្នឹងណាប្រៃលិចទឹកប្រៃអីណាធំហ្នឹងបងអាងភៀសនេះធំខ្លាំងមើលទៅដាច់កន្ទុយភ្នែកលងលួយហើយអាងភៀសជាព្រំដែននៃព្រំដែនបឹងទលេសាបងប្អូនណាពីព្រំដែនចាប់ដែនទលេសាយើងនិយាយព្រំដែនទៅវាចាប់ដែនទលេសាអូតឡានោះមួយហុយចុយម៉ាយអឺពេញតលែនកាមេរ៉ាទាំងនោះហ្នឹងមានថតមើលអីខេងទេបងប្អូនអាឡានមកមួយហ្នឹងពេញតលែនកាមេរ៉ាទាំងអស់ងឹតឆ្លងហើយកាមេរ៉ាប៉ុនេះដៃទេថតទាំងចឹងហើយខ្ញុំណែថតទាំងចឹងច្បាស់ហើយខ្ញុំបាត់តិចសិនបាត់អីជូតអូខេជូតលែនកាមេរ៥ារួចជាការស្រេចឥឡូវបន្តដំណើរទៅមុខទៀតតាមនេះមានដាំកាសាឬក៏ប្រេងខ្យល់នេះមើលអត់ឃើញស្មោលឃើញតែស្មោលឯងថាវារៀងយប់អូមានបងប្អូនយើងគាត់នៅមុខនេះតើនេះគាត់មកអង្គុយលេងគាត់មកអង្គុយកំសាន្តលេងហ្នឹងងាយឡើងអូបូមទឹកដាក់ស្រូវគាត់នេះគាត់បូមទឹកគាត់មកបូមទឹកកន្លែងហ្នឹងបូមទឹកពីហ្នឹងហើយដាក់ស្រូវគាត់នៅក្រោយនេះនេះស្រូវគាត់តែមកស្រែទេអីទេមកស្រែគាត់អាចគុតគង់បានតែបើធ្វើច្រើនគ្នាហ្នឹងគឺសៀងហើយត្រូវតែមកស្រែយើងទឹកប៉ិននេះគឺបោបោហើយអត់អីទេព្រោះទឹកតែនៅពោះប្លាយទេនេះទឹកនៅពោះប្លាយបងប្អូនប្លាយនេះក៏មានទឹកប្លាយបេតុងប្លាយហៅនិយមប្លាយចិនប្លាយចិនគឺគ្មានទឹកមកតំណក់ទេបងប្អូនប្លាយបេតុងនៅខាងមុខចិត្តដល់ហើយបងប្អូនអូប្លាយនេះមានម៉ូតូមានអីទៅនេះអូបងបងយើងគាត់នៅនេសាទត្រីនៅជួបជុំផាធីនៅឡើយទេនេះគាត់ចាប់ត្រីក្នុងប្លាយមួយកន្លែងនោះដងហ្នឹងមានទឹកមកមើលតែមើលប្លាយចិនតិចអាប្លាយបេតុងស្ងួតរើងកុំឲ្យតែមានទឹកមកតំណក់ណានេះមានទឹកក្រន់ណាកន្លែងកុលតំណប់នេះទឹកមានទឹកក្រន់
អីមកគេនេះគាត់ច្រកអីគេគាត់ច្រកឧបករណ៍នេះស្អាតឧបករណ៍នេះស្អាតខ្ជាល់ទីបងប្អូនតែនេះមានបងបងយើងគាត់នេះស្អាតច្រើនណាស់គាត់រៀបចំឡើងប្រទេសវិញហើយស្មោះនេះខ្សែយប់នេះមុនបន្លាយបេតុងអបន្លាយបេតុងបន្លាយបេតុងគឺប្រេះកាហាយបងប្អូនមានទឹកហ្នឹងបងប្អូនគឺអត់មានទេគឺមានតែផុកថៃនឹងដីកាហែងតែប៉ុណ្ណឹងដោយសារតែវាអត់ភ្លៀងសោះមានទឹកណាស់បងប្អូនមើលគឺប្រែកាហែងហើយបងប្អូនផ្លូវខ្ញុំនេះគឺផ្លូវភ្លោះនេះគឺទៅឯកភ្នំបងប្អូនណាទៅក្រុងបាត់ដំបងវិញណាផ្លូវភ្លោះនេះគឺទៅឯកភ្នំឡើងខ្នងកស៊ូផ្លូវភ្លោះឯកភ្នំមុខវត្តឯកភ្នំមុខប្រាសាទឯកភ្នំហ្នឹងបងប្អូនទីបងប្អូនអត់ដឹងផ្លូវជិះមកតាមណានៅអាងភះស្រួលទេបងប្អូនជិះតែមកផ្លូវទេមកអាងភះអត់មានផ្លូវច្រើននេះនោះគាត់ណាត់តបឡាយបតុងនេះមានតែផុកប៉ែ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 ងដីកាហែងហើយផុកនឹងត្រូវបានក្មេងកកោកកាយអើយកកោកកាយហើយចាប់ត្រីអស់ទៀតបងប្អូនគាត់កកោកកាយចាប់ត្រីចាប់តែឆ្លោញ៉ាតែឆ្លោយបងប្អូនអានេះបើសិនជាមានទឹកណាបងប្អូនយល់ថាគាត់ធ្វើស្រែបានសងខាងហ្នឹងមែនទេបងប្អូនតែអត់ទឹកជាស្ដាយបើសិនជាមានទឹកក៏ធ្វើស្រែបានទាំងអស់គ្នាក៏មិនដឹងយល់លក់ឯណាទេអានោះខ្ញុំនិយាយថងបដោយភាសាទីសាយើងវាទូចអីទៀតយើងវាអត់មានកន្លែងលក់អង្គអញ្ចឹងរដ្ឋាភិបាលមិនដឹងយល់មិនដឹងដោះស្រែមួយគាត់មិនធ្វើតែ2ដងហ្នឹងបោបើធ្វើដល់លើកទី3ហ្នឹងវល់ខួបហ្នឹងព្រោះស្រូវលក់អត់ចេញឥឡូវហ្នឹងឯងស្រូវស ਾਲ ប្រប៉េះឥឡូវឯងអញ្ចឹងអានឹងក៏ជាហេតុមួយដែរបងប្អូនហើយយើងមិនបន្តុះរដ្ឋាភិបាលទេខ្ញុំគេថាយើងកំពុងតែដើរមកតំណាក់ទៅមកតំណាក់ពោលហេតុអីបងប្អូនព្រោះប្រទេសយើងទៅដើរក្រោយគេយើងទៅងើបពីសង្គ្រាមទីផ្សារត្រូវបានវៀតណាមថៃឬក៏ប្រទេសកសកម្មធំធំផ្សេងទៀតហ្នឹងគេយកអស់ហើយគេទៅដើរមកហើយអញ្ចឹងយើងមកក្រោយគេត្រូវជ្រៀតជាមួយគេវាមិនខុសពីអាជីវកម្មដែលយើងបើកក្រោយគេបងប្អូនយើងទៅធ្វើទីផ្សារក្រោយគេអញ្ចឹងយើងត្រូវវល់ផងលូនផងដើម្បីឲ្យគេទិញស្រូវរបស់យើងអញ្ចឹងកុំបន្ទោសរដ្ឋាភិបាលគឺគាត់ពិបាកណាស់គាត់ទ្រាំតារោអ្នកទិញបានរោទីផ្សារយើងបានមួយមួយហ្នឹងគឺគាត់អោជាងយើងទៅទៀតហ្នឹងហើយបងប្អូនឥឡូវខ្ញុំគិតថាបញ្ចប់វីដេអូនេះតើប៉ុណ្្នេះហើយបងប្អូនព្រោះថាវាចាប់ផ្ដើមរងិតដែរហើយខ្ញុំត្រូវបន្តដំណើរឲ្យជិះលឿនជាងនេះដើម្បីឡើងទៅក្រុងបាត់ដំបងវិញជាងអរគុណពុកម៉ែដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់អរគុណសូមជម្រាបលា